Costco គឺជាអាណាចក្រផ្សារទំនើបលក់ដុំដ៏ល្បីល្បាញបំផុតមួយក្នុងពិភពលោកដែលផ្ដោតលើផលិតផលមានគុណភាពខ្ពស់លក់ក្នុងតម្លៃថោកសេវាកម្មរបស់ Costco ត្រូវបានពង្រីកស្ទើរគ្រប់វិស័យទាំងអស់រួមមានមជ្ឈមណ្ឌលថែរក្សាភ្នែកឱសថស្ថានថតរូបកែសម្ផស្សអាហារដ្ឋាននិងប្រេងឥន្ធនៈឡាក់មានចំណូល 141.5 លានដុល្លារក្នុងឆ្នាំ2018និងមានបុគ្គលិកសរុប 245,000 នាក់នេះគឺកាត់ចេញពីគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យរបស់លោក James Senecal ថ្ងៃទី8ខែកញ្ញាឆ្នាំ2018គឺជាវេទិកាទី3និយាយអំពីភាពជាអ្នកមានកំពូលរបស់លោក James Senecal អធិរាជអាណាចក្រអាជីវកម្មលោកដុំវេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនិងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំអស្ចារ្យ5របស់លោក James Senecal មានដូចជាទី1គោរពបុគ្គលិកគ្មានអ្វីខុសឆ្គងទេប្រសិនបើបុគ្គលិកអាចរកចំណូលបានគ្រប់គ្រាន់គាត់និយាយថាឥរិយាបថរបស់យើងគឺថាបើយើងជួលបុគ្គលិកល្អយើងត្រូវតែផ្ដល់ប្រាក់ខែល្អនិងផ្ដល់ការងារល្អនៅពេលបុគ្គលិកសប្បាយរីករាយពួកគេនឹងក្លាយជាអ្នកនាំសារដ៏ល្អបំផុតសម្រាប់ក្រុមហ៊ុនប្រសិនបើអ្នកចង់ឲ្យបុគ្គលិកប្រព្រឹត្តចំពោះអតិថិជនដោយភាពស្មោះត្រង់មិនកុហកមិនលួចកេងបន្លំអ្នកត្រូវតែប្រព្រឹត្តចំពោះបុគ្គលិកដូចនេះដែរទី2រក្សាតម្លៃឲ្យថោកនិងគុណភាពឲ្យខ្ពស់ការបង្កើនថ្លៃឬដំឡើងថ្លៃគឺជារឿងងាយស្រួលបំផុតដែលនរណាក៏អាចធ្វើបានតែការធ្វើឲ្យតម្លៃថោកទើបជារឿងលំបាកយើងលក់ផលិតផលមិនលើសពី 4,000 មុខនោះទេដែលសុទ្ធតែមានគុណភាពខ្ពស់គាត់បាននិយាយទៀតថាតាមពិតវាមិនមែនជារឿងគួបជួនទេដែលអតិថិជនដើរទិញទំនិញនៅលើកម្រាលឥដ្ឋគឺយើងធ្វើឲ្យការចំណាយថ្លៃដើមវាទាបយើងខិតខំកាត់បន្ថយចំណាយដើម្បីអតិថិជនទី3ប្រើបច្ចេកវិទ្យាដើម្បីកាត់បន្ថយចំណាយបច្ចេកវិទ្យាមិនត្រឹមតែធ្វើឲ្យកាន់តែងាយស្រួលនោះទេហើយវាក៏អាចរក្សាបាននៅគោលដៅដែលធ្វើឲ្យថ្លៃដើមទាបទៀតផងបច្ចេកវិទ្យាធ្វើឲ្យយើងបង្កើនផលិតភាពបានកាន់តែច្រើនធ្វើត្បិតបច្ចេកវិទ្យាបានជួយយើងឲ្យបង្កើនប្រសិទ្ធភាពនិងផលិតភាពប៉ុន្តែអាជីវកម្មរបស់យើងគឺទាមទារឲ្យមានសិល្បៈច្រើនជាជាងវិទ្យាសាស្ត្រដាច់ខាតទី4តម្លាភាពគឺជាស្នូលរបស់ក្រុមហ៊ុនគាត់បានជ្រើសរើសយកគោលនយោបាយបើកចំហនិងព្យាយាមបង្កើតក្រុមហ៊ុនមនុស្សពិតជាមានតម្លៃនិងមានឱកាសស្មើគ្នាគាត់បាននិយាយថាវាគឺជារឿងមិនត្រឹមត្រូវទេសម្រាប់មនុស្សម្នាក់ដែលទទួលយកគុណសម្បត្តិតែម្នាក់ឯងនៅពេលមានមនុស្សជាច្រើនបានខិតខំព្យាយាមកសាងស្ថាប័នមួយឲ្យជោគជ័យនៅពេលដែលអ្នកព្យាយាមចង់បានគុណសម្បត្តិកាន់តែខ្លាំងអ្នកនឹងបង្កើតឲ្យមានភាពមិនស្មោះត្រង់កាន់តែច្រើនមិនថាអ្នកគិតលុយឬបុគ្គលិកណាទេខ្ញុំមានឆន្ទៈប្រើពេលវេលាជជែកជាមួយពួកគេជានិច្ចទី5មិនចំណាយប្រាក់រាប់លានដើម្បីធ្វើទីផ្សារទេ
្មានក្រុមហ៊ុនណាមួយអាចរក្សាភាពកំពូលរបស់ខ្លួនដោយពឹងផ្អែកលើការប្រកួតប្រជែងថ្លៃតែម្យ៉ាងនោះទេប៉ុន្តែសេនេកាល់បានធ្វើលើពីអ្វីដែលសហគ្រិនពិភពលោកបានធ្វើក្រុមហ៊ុនមិនធ្លាប់មានផ្នែកទំនាក់ទំនងសាធារណៈទេនិងមិនចំណាយប្រាក់ទាល់តែសោះសម្រាប់ការផ្សាយពាណិជ្ជកម្មតែផ្ទុយមកវិញគាត់ប្រើយុទ្ធសាស្ត្រ2សម្រាប់ធ្វើទីផ្សារទី1ធ្វើល្អចំពោះបុគ្គលិកនិងទី2ថែរក្សាទំនាក់ទំនងជិតស្និទ្ធនិងដោយផ្ទាល់ជាមួយនឹងក្រុមអាជីវកម្មខ្នាតតូចសរុបសេចក្តីមកដើម្បីរក្សាតម្លៃឲ្យថោកនិងមានគុណភាពឲ្យខ្ពស់ដោយមិនចំណាយប្រាក់រាប់លានដើម្បីធ្វើទីផ្សារចាំបាច់ត្រូវតែគោរពបុគ្គលិកប្រើបច្ចេកវិទ្យាដើម្បីកាត់បន្ថយចំណាយនិងយកតម្លាភាពជាស្នូលរបស់ក្រុមហ៊ុនសូមអានលម្អិតក្នុងសៀវភៅភាពជាអ្នកមានកម្ពូលដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យ